រុយសរនិងដង្កូវមូស្លឹកវាលុកបំផ្លាញស្រូវកសិករជាង 3,000 ហិកតានៅស្រុកពីមចោខេត្តព្រៃវែងយ៉ាងហោចណាស់មានដំណាំស្រូវរដូវវស្សារបស់ប្រជាកសិករចំនួន 3,594 ហិកតាលើផ្ទៃដីដាំដុះសរុប 9,898 ហិកតារងនឹងការវាយប្រហារដោយសត្វរុយសរនិងដង្កូវមូស្លឹកនៅស្រុកពីមចោខេត្តព្រៃវែងនេះបើតាមការបង្ហាញរបស់ក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2024ក្រសួងបញ្ជាក់ថាកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2024ប្រតិភូក្រសួងកសិកម្មដឹកនាំដោយលោកទឹមបុរៈអនុរដ្ឋលេខាធិការក្រសួងកសិកម្មលោកបណ្ឌិតកុងគាប្រធាននាយកដ្ឋានដំណាំស្រូវនៃអគ្គនាយកដ្ឋានកសិកម្មនិងលោកអនុប្រធានមន្ទីរកសិកម្មខេត្តព្រៃវែងបានចុះទៅពិនិត្យនិងវាយតម្លៃស្ថានភាពនៃការបំផ្លាញដំណាំស្រូវដោយសារសត្វរុយសនិងដង្កូវមូស្លឹកនៅភូមិរសៃស្រុកឃុំរសៃស្រុកស្រុកពីមចោខេត្តព្រៃវែងក្រោយចុះពិនិត្យក្រុមការងាររកឃើញថាដំណាំស្រូវជាច្រើនហិកតាកំពុងរងផលប៉ះពាល់ដោយសារការបំផ្លាញរបស់សត្វរុយសនិងដង្កូវមូស្លឹកជាក់ស្ដែងតាមរយៈរបាយការណ៍អាជ្ញាធរមូលដ្ឋាននៅស្រុកពីមចោបានដាំដុះស្រូវរដូវវស្សាសរុបចំនួន 9,898 ហិកតាក្នុងនោះផ្ទៃដីដែលរងផលប៉ះពាល់ដោយសារសត្វរុយសរនិងដង្កូវមូស្លឹកមានចំនួន 3,594 ហិកតារុយសរបានកើតមានតាំងពីដើមខែមិថុនានិងដង្កូវមូស្លឹកចាប់ផ្ដើមកើតច្រើននៅចុងខែមិថុនាឆ្នាំ2024កសិករក៏បានចាត់វិធានការបាញ់ថ្នាំសម្លាប់រុយសរប៉ុន្តែហាក់មិនសូវមានប្រសិទ្ធភាពឡើយតាមការវាយតម្លៃរបស់កសិករគឺដំណាំស្រូវរបស់ពួកគាត់ដែលរងការបំផ្លាញក្នុងដំណាក់កាលផើមបាត់ទិន្នផលប្រមាណ40-50%ចំពោះមុខបញ្ហានេះលោកបណ្ឌិតកុងគាបានប្រាប់កសិករថាដំណាំស្រូវដែលស្ថិតក្នុងដំណាក់កាលបែកគុំនិងដំណាក់កាលកកើតគួរដែលស្លឹកតោងនៅល្អអាចសង្គ្រោះបានប្រសិតអាចសង្គ្រោះបានប្រសិនជាអាចកម្ចាត់សត្វរុយសបានទាន់ពេលវេលាទន្ទឹមគ្នានោះលោកទឹមបុរៈក៏បានស្នើឲ្យអាជ្ញាធរមូលដ្ឋានពិភាក្សាជាមួយប្រជាកសិករដើម្បីរៀបចំផែនការបាញ់ថ្នាំឲ្យបានស្របពេលគ្នានិងឲ្យក្រុមហ៊ុនចែកចាយថ្នាំកសិកម្មសឹងមាសដែលធ្លាប់បានប្រើជោគជ័យក្នុងខេត្តតាកែវពិភាក្សារកអ្នកទទួលផលិតផលលក់ចែកចាយក្នុងតំបន់ដើម្បីងាយស្រួលគ្រប់គ្រងតម្លៃនិងជៀសវាងការដំឡើងថ្លៃលើសពីតម្លៃដែលក្រុមហ៊ុនកំណត់លក់ជូនកសិករប្រើប្រាស់គួរជម្រាបថារុយសស្ថិតក្នុងលំដាប់គ្រួសារគឺជាពពួកចុចបឺតចញ្ជក់យករុក្ខជាតិចិញ្ចឹមជីវិតវាមានដងខ្លួនស្រទន់ដែលគ្របដណ្ដប់ដោយស្លាបពណ៌សរុយសបំផ្លាញដំណាំស្រូវមានឈ្មោះវិជាសាស្ត្រនិងវដ្តជីវិតរបស់រុយសមានរយៈពេល17ទៅ24ថ្ងៃក្នុងរុយសមួយក្បាលវាអាចពងបានចន្លោះពី100ទៅ200ពងហើយវាពងផ្នែកខាងក្រោមនៃស្លឹកស្រូវសត្វចង្រៃប្រភេទនេះអាចបំផ្លាញដំណាំស្រូវដោយផ្ទាល់តាមរយៈការចញ្ជក់រុករស់ពីស្លឹកស្រូវសកម្មខ្លាំងនៅពេលព្រឹកធ្វើឲ្យស្លឹកប្រែពណ៌លឿងនិងរួញវាបំផ្លាញខ្លាំងលើស្រូវក្នុងវគ្គលូតលាស់ពិសេសក្នុងដំណាក់កាលសំណាបនិងបែកគុម្ពប្រសិនបើប្រជាកសិករទប់ស្កាត់រុយសរប្រសិនបើប្រជាកសិកររុយសរច្រើនបំផ្លាញស្រូវស្ថិតក្នុងវគ្គបង្កើនផលពិសេសដំណាក់កាលចេញគួរចេញផ្កានោះវានឹងធ្វើឲ្យគ្រាប់ស្រូវស្កកច្រើនដោយឡែកដង្កូវមូស្លឹកជាប្រភេទដង្កូវដែលញាស់ចេញពីសំបុកមេអំបៅវារស់នៅដោយសំងំលាក់ខ្លួននៅក្នុងស្លឹកស្រូវដែលមូដោយស៊ីជាលិកាខ្ចីខ្ចីមាននៅក្នុងស្លឹកនោះការបំផ្លាញបណ្ដាលឲ្យមានស្នាមឆ្នូតនៅលើស្លឹកដង្កូវមានពណ៌លឿងលាយបៃតងស្រែដែលរងការបំផ្លាញធ្ងន់ធ្ងរមានលេចឡើងស្រែដែលរងការបំផ្លាញធ្ងន់ធ្ងរមានលេចឡើងនៅស្នាមឆេះខ្លោចនិងមានស្លឹកមូលជាច្រើនកន្លែងនៅក្នុងស្រែដង្កូវមូលស្លឹកធ្វើការបំផ្លាញខ្លាំងនៅលើដំណាំស្រូវនិងកើតនៅគ្រប់វដ្តជីវិតទាំងអស់របស់ដំណាំស្រូវដង្កូវមូលស្លឹកធ្វើការបំផ្លាញខ្លាំងនៅដំណាក់កាលបែកគុម្ពបណ្ដាលឲ្យទិន្នផលស្រូវថយចុះដង្កូវអាចរស់នៅចន្លោះគុម្ពស្រូវនិងស៊ីស្មៅនៅជុំវិញស្រែជាអាហារក្នុងមួយវដ្តជីវិតរបស់វាមានរយៈពេលប្រហែល45ថ្ងៃក្រុមហ៊ុនហ៊ូជាផ្គត់ផ្គង់សម្ភារៈសំណង់ទូទាំង25ខេត្តក្រុង